សពោះខ្មៅឡើយគេហើយកសិករអាមេរិកកាំងខែហ្នឹងគេភ្ជួរដីត្រៀមអស់ហើយបងប្អូនឡូវនឹងខ្ញុំមកដល់មុខវត្តបាទមុខវត្តមនីសតារាមហ្នឹងគឺជាប់ផ្លូវបងប្អូនគឺថាជាប់ច្រើនណាស់បាទផ្លូវហ្នឹងគឺជាប់ប្រហែល1ម៉ាយគឺឆ្នែគាត់តឡានត្រង់ជួរបាទខ្ញុំចាំប្រហែលជាជាងកន្លះម៉ោងបានចូលវត្តបានចូលវត្តហ្នឹងទៅរមមកកន្លែងចតបានប្រហែលជាកន្លះម៉ោងទៀតបងប្អូនបាទដោយសារឆ្នាំនេះមនុស្សមកច្រើនកុះកកណាបងប្អូននឹងឃើញដោយសារអាកាសធាតុល្អនិយាយរួមទៅអាកាសធាតុបាទឥឡូវហ្នឹងខ្ញុំបើកចូលតាមខ្លងទ្វារហើយបងប្អូនអាកាសធាតុឯហ្នឹងគឺ80 degree Fahrenheit បងប្អូនល្អណាស់មិនដែលមានទេក្នុងរយៈពេល 4-5 ឆ្នាំឯតើបតាចូលឆ្នាំម្ដងនេះបងប្អូនបាទអាកាសធាតុល្អបាទបាទ80 degree Fahrenheit ប្រហែលជា26កន្លះ degree Celsius បងប្អូនដូច្នេះគឺអាកាសធាតុ perfect ថ្ងៃហ្នឹងគឺល្អមែនទែនមេឃស្រឡះបើកថ្ងៃបាទតោះតែខ្យល់បន្តិចបងប្អូនឃើញស្រាប់ហើយគឺខ្យល់វ័យខ្លាំងបងប្អូននៅនេះគឺស្រឡះបាទវត្តមនីសតារាមនេះគឺសង់នៅលើផ្ទៃដីប្រមាណ40អេកឺបងប្អូន40អេកឺហ្នឹងបើគិតជាហិកតាខ្មែរយើងប្រហែលជា16ជាងថា17ចុះបាទជិត17ហិកតាបាទដូច្នេះធំវត្តនេះធំប៉ុន្តែកន្លែងចតឡាននៅតែមិនគ្រប់បាទយើងធ្វើកន្លែងចតឡានសម្រាប់មនុស្សត្រឹមរាប់រយនាក់បាទមនុស្សរាប់ពាន់នាក់ដូចថ្ងៃនេះគឺយើងអត់មានកន្លែងចតឡាននេះបងប្អូនបាទបងប្អូននឹងឃើញមនុស្សបាទចូលរួមគឺច្រើនបាទបាទខ្ញុំបើកតរកន្លែងចតឡានបានទៅគឺយើងពួកយើងនាំគ្នាចតឡានលើស្មៅកន្លែងណាក៏ដូចតែឃើញមកកន្លែងនេះ parking lot ប៉ុន្តែអត់មានកន្លែងចតទេឡានចត parking lot ហ្នឹងបានប្រហែល100ឡានប៉ុណ្ណោះបងប្អូនក្រៅពីហ្នឹងគឺយើងចតឡានខ្ទង់ពាន់ឡានបងប្អូនគឺមកវីលបាទមកវីលនៃដី17ហិកតាហ្នឹងកន្លែងណាក៏ចតឡានដែរបាទមនុស្សចូលរួមច្រើនគឺម្ដងហ្នឹងបងប្អូននឹងឃើញបាទគឺថាប្រវត្តិសាស្ត្រវត្តមនីសតាបាទប្រវត្តិសាស្ត្រវត្តមនីសតាមិនដែលមានមនុស្សចូលរួមច្រើនដូចម្ដងនេះទេគឺច្រើនមែនទែនបាទបងប្អូននឹងឃើញបាទឥឡូវនេះខ្ញុំបើកឡានឆ្ពោះទៅរកកន្លែងចតសិនបងប្អូនដោយសារផ្លូវវាតូចបាទហើយជុំវិញវត្តហ្នឹងប្រហែល17ហិកតាគឺនៅដីនេះគឺនៅនឹងកដាលចកាពោតអាមេរិកកាំងបាទសងខាងនោះសិតតែចំការពោតហើយគេធ្វើលបងទៅគឺយើងអត់អាចចតចេញពីបាទបរិវេណវត្តនឹងបានទេដូច្នេះយើងចេះបើករោទៅកន្លែងណាឃើញចតបានចេះចតទៅបងប្អូនឃើញស្រាប់ឲ្យឡានចតលើស្មៅគ្រប់កន្លែងបាទដោយសារឡានច្រើនលឹះលឹះអ្វីដែលយើងរំពឹងទុកបាទគឺបាទបងប្អូនខ្មែរយើងមកម្នាក់ម្នាក់គឺយើងមានការភ្ញាក់ផ្អើលបាទហើយទី2ដោយសាររដ្ឋមនីសតានេះមានវត្តតែ2ទេបងប្អូនហើយប្រជាជនខ្មែរយើងនៅរដ្ឋមនីសតានេះប្រមាណបាទ 12,000 អ្នកបងប្អូនបើខ្ញុំមើលស្ថិតិថ្មីថ្មីបាទ2021ប្រហែល 12,000 អ្នកហើយភិកច្រើនគឺយើងរស់នៅទីក្រុង Twin City នៅ Minneapolis St. Paul Metropolitan Area នឹងបងប្អូន
ហើយយើងមានវត្តធំតែមួយហ្នឹងទេបាទហើយវត្តមួយទៀតនៅខាងក្រុង Rochester បាទចម្ងាយប្រហែលជា100គីឡូម៉ែត្រពីទីក្រុង Minneapolis St. Paul បាទដូច្នេះបងប្អូនយើងភាគច្រើនគឺយើងមកចូលរួមនៅវត្តនេះបាទច្រើនណាស់បងប្អូនហើយមិនមែនតែជនជាតិខ្មែរយើងគឺគ្រប់ជាតិសាសន៍មកលេងនេះគឺចម្លែកមែនទែនបាទហើយវត្តហ្នឹងគឺបងប្អូនយើងបានតុបតែងបានស្អាតណាស់បងប្អូនដូចសុខខ្មែរចឹងគេរៀបចំតុបតែងកន្លែងចូលឆ្នាំគេថាអត់មានខុសទេពូនភ្នំខ្សាច់តុបតែងគឺមើលទៅយើងច្រឡំសុខខ្មែរគាត់ថាមកនេះស្រុកវិទ្យាហើយស្រុកឈើមិនទាន់លាស់បងប្អូនឃើញហ៎បាទមនុស្សច្រើននោះគឺមហាច្រើនបាទអ្វីដែល surprise ខ្ញុំមែនទេនោះគឺខ្ញុំមកដល់បាទខ្ញុំមកវត្តជារៀងរាល់ឆ្នាំមិនដែលឃើញមនុស្សច្រើនដូចឆ្នាំនេះបាទហើយអ្វីដែល surprise ជាងនេះទៅទៀតនោះគឺអ្នកមកលេងនោះគឺមិនមែនតែខ្មែរទេបងប្អូនយើងដឹងហើយរដ្ឋនីសតាខ្មែរតិចណាស់បើធៀបទៅ California ធៀបទៅ Massachusetts អីបាទប៉ុន្តែដោយសារមានជនជាតិផ្សេងផ្សេងទៀតមកចូលរួមយ៉ាងច្រើនកុះកកបាទគេចូលចិត្តមកលេងវត្តនេះដោយថាធំទលាយបាទយើងឃើញមានតាំងពីជនជាតិម៉ុងជនជាតិឡាវជនជាតិវៀតណាមជនជាតិចិនជនជាតិឥណ្ឌាជនជាតិស្ប៉េននេះក៏មកលេងដែរហើយបន្ទាប់ពីនោះគឺសុទ្ធតែអាមេរិកិនស្បែកខ្មៅក៏មកអាមេរិកាំងស្បែកសក៏មកច្រើនគឺនិយាយរួមទៅគឺគ្រប់ជាតិសាសន៍បាទគឺយើងមកនេះគឺមានមោទនភាពមែនទែនបាទមោទនភាពជាខ្មែរដោយសារសាសដតីគេមកចូលរួមជាមួយយើងច្រើនច្រើនដែលលើសលុបបាទហើយមហូបលក់ដាច់ណាស់បងប្អូនគឺអ្នកលក់ហ្នឹងគឺជនជាតិម៉ង់ទេបាទអ្នកលក់មហូបហ្នឹងក៏ច្រើនជាតិសាសដែរគឺមកលក់បាទមិនមែនតែខ្មែរយើងទេហើយអ្នកលក់ហ្នឹងគឺមកកន្លែងមកកន្លែងគឺញាប់ដៃញាប់ជើងណាស់បងប្អូនគឺលក់ដាច់មែនទែនហើយអ្នកតិញហ្នឹងបងប្អូនមើលទៅឃើញកន្លែងណាក៏ត្រង់ជួរដែរអត់មានយើងចូលទិញបានទេត្រង់ជួយូរយូរណាស់ត្រមដល់ហើយបងប្អូនយើងមើលទៅគាត់សប្បាយចិត្តនឹងត្រង់ជួគាត់អត់មានធុញបាទមើលទៅឃើញអ្នកមកនឹងអត់មានណាធុញធប់អីទេមកគឺម្នាក់មកគឺសប្បាយគ្រប់គ្នាមើលទៅដូចជាយើងមើលទៅសឹងតែមិនថាជាសហគមន៍ខ្មែរយើងធ្វើបាទយើងមានអារម្មណ៍ថាដូចជាណែជា festival មួយរបស់ state ចឹងបាទយើងធ្លាប់តែឃើញ July 4អី Memorial Day អីគេធ្វើ festival ធំៗនៅស្រុកអាមេរិកហ្នឹងគឺយើងឃើញមនុស្សច្រើនចឹងប៉ុន្តែថាសហគមន៍ខ្មែរហ្នឹងគឺមិនដែលមានទេបងប្អូនរាល់នេះគឺច្រើនតែបងប្អូនមើលតែគ្រប់ជាតិសាសន៍តាំងពីអ្នកលក់តាំងពីអ្នកទិញអ្នកមកលេងមកកន្លែងនេះកន្លែងអេរីលក់ចំណីអាហារគឺលក់ច្រើនទាំងជួវែងហើយលក់ដាច់ណាស់ខ្ញុំដើរជ្រៀតថតអត់ចង់ចុះទេកន្លែងណាក៏មនុស្សច្រើនដែលមិនធ្លាប់មានបាទបងប្អូនមើលមនុស្សទៅឃើញគឺច្រើនច្រើនមែនទេថតតែមកកន្លែងលក់ម្ហូបទេបងប្អូនមកទូទាំងបរិវេណវត្តនឹងដី17ហិកតានឹងគឺពេញកន្លែងណាក៏មនុស្សដែរយើងដើរទៅមនុស្សពេញចោតឡានពេញមកទីធ្លាវត្តនឹងតែម្ដងបងឃើញមហូបគេលក់បាទលក់គ្រប់មុខ
ហើយអ្នកលក់នឹងប្រហែលជាពាក់កដាលបាទប្រហែលជាពាក់កដាលមិនមែនជាខ្មែរយើងលក់ទេបងប្អូនមានជនជាតិឃើញជនជាតិឡាវជនជាតិវៀតណាមមានជនជាតិឥណ្ឌាឯងមកលក់នៅគ្រឿងអលង្ការឬអីចឹងបាទបងប្អូនមើលតំពៅនៅទឹកពៅលក់ដឹងគូបាទហើយមនុស្សជើនេះមិនមែនមកផ្លេតទេបងប្អូនញោមម៉ោងនេះម៉ោង1មនុស្សតាំងពីព្រឹកម៉ោង8 9 10ហ្នឹងមួយថ្ងៃទៅយប់ម៉ោង10បានអស់មនុស្សគឺមនុស្សពេញតែម្ដងដោយសារគេមានកម្មវិធីរួមរែកមានកម្មវិធីផ្សេងផ្សេងច្រើនបាទបាទសតកលែងលក់ម្ហូបគ្រប់មុខបងប្អូនហើយម្ហូបអីក៏មានដែរបាទម្ហូបខ្មែរម្ហូបលាវម្ហូបវៀតណាមីម្ហូបអាកៀងក៏មានលក់ដែរហើយលក់ដាច់នោះដាច់បាទបងប្អូនឃើញកន្លែងណាក៏តរងជួរដែរបាទចង់ទិញញ៉ាំគឺយើងទៅចំណាយពេលតរងជួរបាទហើយបងប្អូនយើងយកគ្រឿងចំណីអាហារពិសុខខ្មែរមកលក់ម្ហូបក្លាសេបាទអាកាសធាតុល្អណាស់ហ្នឹងបាទគឺមិនដែលជួបប្រទេសគឺថាល្អមែនទែនហើយភើភ្វិចមកចំថ្ងៃចូលឆ្នាំថ្ងៃ13ចូលឆ្នាំហ្នឹងគឺអាកាសធាតុល្អបាទដល់ថ្ងៃ14រៀងត្រជាក់បន្តិចប៉ុន្តែនៅតែល្អដដែលបាទបាទ2ថ្ងៃហ្នឹងល្អជាប់ព្រោះយើងធ្វើសៅរ៍អាទិត្យហ្នឹងធំតែ2ថ្ងៃទេហើយធំមែនទែនគឺថ្ងៃសៅរ៍ហ្នឹងបងប្អូនថ្ងៃអាទិត្យក៏មិនមានមនុស្សមកច្រើនដែរសុំទោសបងប្អូនផ្ដាសាយបាទម្ហូបដែលលក់ដាច់ហើយសម្បូរជាងគេគឺសាច់អាំងហ្នឹងបងប្អូនសាច់ចកាក់សាច់អាំងចកាក់ហ្នឹងគឺ popular ណាស់នៅស្រុកអាមេរិកបាទសាច់អាំងបុកល្ហុងទៅជាណែប្រពៃណីទៅហើយមកនេះបាទកន្លែងនេះកន្លែងម្ហូបដូចជាម្ហូបឡាវបាទជនជាតិឡាវក៏គេមានវត្តនៅចិត្តយើងដែរចម្ងាយវត្តឡាវហ្នឹងប្រហែលជា10គីឡូពីនឹងទេបងប្អូនប៉ុន្តែមនុស្សតិចហើយវត្តគេក៏តូចដូច្នេះជនជាតិគេមកលេងយើងនឹងច្រើនជាងបងប្អូនយើងលក់ចំណីអាហារគ្រប់បែបយ៉ាងបងប្អូនស្អីក៏មានលក់ដែរកន្លែងនេះមកសិតតែមនុស្សតរងជួរបងប្អូនមើលតរងជួរចាំទិញចំណីអាហារ
ខ្ញុំមកវត្តម្ដងនេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយបាទមោទនភាពជាខ្មែរប៉ុន្តែឯកោបន្តិចបងប្អូនយើងដើរនឹងគឺថាមនុស្សដែលធ្លាប់ស្គាល់នឹងកន្លងដើរជួបនៅធ្លាប់ទៅមកវត្តរាល់ដងនឹងងាកជួបឥឡូវគឺយើងមិនទៅថាមិនជួបអ្នកស្គាល់ទេគឺថាបាទមិនសូវជួបខ្មែរទៅទៀតបាទយើងឃើញសាសផ្សេងផ្សេងគេមកលេងបាទគ្រប់សាសគ្រប់ជាតិបាទឃើញអេស៊ីនឹងមិនមែនខ្មែរទេភាគច្រើនសាសផ្សេងផ្សេងហើយយើងដើរចិត្តមិនដឹងនិយាយទៅសិតថាបាទជំនឿចិត្តមកវាផ្សេងផ្សេងតែយើងស្វាគមន៍គេបាទយើងរាក់ទាក់គេហើយយើងទទួលគេបាទដោយរីករាយបាទឲ្យគេមកចូលរួមលេងសប្បាយជាមួយយើងបាទបាទអ្នកលក់ក៏សប្បាយណាស់មើលទៅកន្លែងណាក៏ឃើញញាប់ដៃញាប់ជើងបាទមកជួរនេះខ្ញុំថតអ្នកលក់សម្លៀកបំពាក់បាទហើយនឹងគ្រឿងអលង្ការខ្លះៗមានខ្មែរយើងហើយមានខ្ញុំឃើញមានជនជាតិឥណ្ឌាបាទគាត់ពួកគាត់មកលក់គ្រឿងអលង្ការលក់ឲ្យដែរបងប្អូនបាទហើយសម្លៀកបំពាក់បាទមកជួរនេះសុទ្ធតែបាទជនជាតិឥណ្ឌាបាទហើយឃើញជនជាតិឥណ្ឌាហ្នឹងបាទក៏គេមកចូលរួមចូលឆ្នាំយើងច្រើនបាទដោយសារគេជាវប្បធម៌គេហ្នឹងគឺជាគេហៅថាជា mother culture របស់ខ្មែរយើងបងប្អូនបាទឥណ្ឌាគឺវប្បធម៌ខ្មែរយើងឫសគល់តាំងពីសាសនាតាំងពីទលៀមទលាប់តាំងពីភាសាគឺយើងមានប្រភពចេញមកពីឥណ្ឌាហ្នឹងបាទបាទខ្មែរយើងហើយឡាវគឺយើងមានឫសគល់ច្រើនពីមកឥណ្ឌាបាទនឹងបាននៅខ្មែរឡាវហើយប្រទេសវៀតណាមនឹងគេហៅថាឥណ្ឌូឆៃណាបងប្អូនដោយសារ culture ទាំងពីរនោះមកជួបគ្នានៅតំបន់ហ្នឹងបាទវៀតណាមមាន culture ចម្លងមកពីចិនបាទភាគច្រើនលើសលុបហើយខ្មែរយើងហើយនឹងឡាវគឺយើង culture ចម្លងមកពីឥណ្ឌាបាទកន្លែងនេះសត្វក្រមរបាំខ្មែរយើងបាទក្រមរបាំមកមានបងប្អូនយើងមកសុំថតជាមួយបាទបាទមានក្រមរបាំច្រើនបាទមានរបាំត្រុតរបាំកងោករបាំជូនពោគេថាមានក្រមរបាំខ្មែរយើងច្រើនណាស់បងប្អូនបាទកន្លែងនេះសត្វក្រមរបាំជូនពោហើយគាត់មកឈរកន្លែងហ្នឹងដើម្បីឲ្យបងប្អូនយើងបានចូលមកថតបាទទុកជាអនុស្សាវរីយ៍បងប្អូនបាទ
គឺយើងរៀបចំធ្វើពិធីបុណ្យចូលឆ្នាំឆ្នាំនេះបានល្អទាំងអាកាសធាតុបាទដោយសារពួកយើងដឹងអាកាសធាតុល្អហើយគណៈកម្មការរៀបចំហ្នឹងក៏ត្រៀមបាទត្រៀមជាស្រេចបាទថាសង្ឃឹមថានឹងមានអ្នកចូលរួមច្រើនបាទបងប្អូនឃើញស្រាប់ហើយ3អាទិត្យមុនខ្ញុំថតឲ្យឃើញហើយណែស្នូត្រូវចង់ត្រឹមជាគង់ហើយតិចបាទយើងអត់សង្ឃឹមថាមានថ្ងៃនេះទេបងប្អូនប៉ុន្តែមីនីសូតាបាទដូចខ្ញុំនិយាយអញ្ចឹង very unpredictable គឺអាចឡើងចុះអាកាសធាតុអាចតិចអាចក្តៅបាទវាអាចតិចខ្លាំងហើយក៏អាចឡើងកម្ដៅបានស្រួលខ្លាំងហើយលឿនដែរអត់យូរដូចស្រុកខ្មែរអញ្ចឹងទេហ្នឹងថាអាកាសធាតុមកនេះគឺឡើងចុះឡើងចុះសាហាវណាស់
ឡូវក្រោយពីគោរពទង់ជាតិឥឡូវកំពុងតែរៀបចំដង្ហែបត្យៈសិទ្ធជុំវិញព្រះវិហារកាសទៀតមិនជាក្តៅមិនត្រជាក់ថ្ងៃនេះកាសទៀតដំណើរផលល្អក៏តែខ្យល់បន្តិចដូច្នេះពិបាកនៅក្នុងការរៀបចំចាត់ចែងនៅកម្មវិធីឲ្យមានរបៀបរៀបរយI'm going to go to the hospital.
យើងយកមកពូនលំស្ដាច់ដាច់កម្មពីលើនេះកាមេរ៉ាកំពុងតែមានកាមេរ៉ាមែនច្រើនដែរចាំផ្ដិតយករូបភាពគឺហែបតៈសិនជួយវិញប្រវហិយចាប់ដើមហើយលោកគ្រូចាប់ដើមហើយបានហើយសួរគ្រូសួរគ្រូសួរគ្រូនេះអូនឹងហើយចុះគ្រូសួរលោកគ្រូនេះសួរពូនេះអូសកឿនបាទកុំអីកុំអីកុំអីគ្នាក្តៅចូលយូរចុកដៃចុកជើងបងប្អូនអរគុណដល់អ្នកដែលបានចូលរួមក្នុងកម្មវិធី
បងប្អូនប្រិយមិត្តចាំតែអាសិនណាបាទកន្លែងនេះស្រះមុឆ្លិនបាទគឺធំស្អាតយើងធ្វើនៃជីកជាស្រះហើយចាក់ស៊ីម៉ងបងប្អូនគឺថាទឹកថ្លាស្អាតបាទ
បាទវត្តនេះគឺធ្វើអ្វីៗនៅតែធ្វើសាងសង់បន្តមិនទាន់ហើយអស់ទេប៉ុន្តែអ្វីដែលបានហើយនឹងគឺបានច្រើនបាទប្រហែលជា 70% ជាងដែលវត្តធ្វើបានហើយបាទបងប្អូនឃើញគឺថាយើងមើលទៅដូចបាទដូចវត្តនៅសុខខ្មែរយើងមិនខុសគ្នាទេបាទដែលយើងមើលទៅគឺជាណែកន្លែងបាទគោរពបូជាតើពុទ្ធសាសនាគឺយើងមានពូនភ្នំខ្សាច់មានតុបតែងគឺថាធ្វើទៅគឺថាមិនតែខ្មែរយើងទេបាទពិសេសគឺសាសដតីទៀតគឺគេចូលចិត្តមកទស្សនាបាទមកទស្សនាមក រៀនសូត្របាទមកស្វែងយល់អំពីបាទវប្បធម៌រាជធម៌ខ្មែរយើងបងប្អូនបាទកន្លែងនេះគឺយើងភូមិពូនភ្នំសាច់នៅពីខាងក្រោយវត្តមកជួរនេះគឺបែកយ៉ាបាទខ្ញុំចូលមកមុនហ្នឹងគឺខ្ញុំបើកឡានមករកកន្លែងចតឡានហើយគឺកន្លែងនេះគឺបែកយ៉ាខាងក្រោយបរិវេណវត្តបងប្អូនចូលតាមពហិយនៅខាងមុខឯនោះវិញទេបងប្អូនខ្ញុំនឹងថតទៅក្រោយចុងក្រោយវិញបាទខ្ញុំថតពីក្រោយមុនដោយសារខ្ញុំបើកឡានឆ្ងាយមកចតនៅពីក្រោយបាទកន្លែងនេះកន្លែងទីសក្ការៈបូជាមួយទៀតហើយដាក់រូបពុទ្ធណែធ្វើទុក្ករកម្មបាទលោកខ្ញុំដើរមកដល់កន្លែងចេតដីបងប្អូនបាទចេតដីនេះធំណាស់បងប្អូនសង់ជាង10ឆ្នាំហើយមិនទាន់ហើយទេទៅ step by step បាទពិសេសគឺហើយខាងក្នុងហើយបាទចេតដីនេះគឺទៅចំណាយលុយជាង $1,000,000ដោយធ្វើ2ជាន់បាទជាន់លើជាន់កដាជាន់នេះជាន់ក្រោមបងប្អូនឲ្យដល់លើមួយជាន់ទៀតហើយខាងក្នុងដូចជាហើយជាស្ថាពរឲ្យបងប្អូននៅខាងក្រៅបាទខាងក្រៅនៅយូរណាស់បងប្អូនឃើញហើយមិនទាន់មានលៀបថ្នាំបាទពោះក្បោក្បាច់ច្រើនណាស់មិនទាន់ហើយទេបាទខាងក្នុងបងប្អូនឃើញហើយបាទហើយជាស្ថាពរឲ្យខាងក្នុងបាទហើយមានតម្កល់រូបបដិមាករនោះប្រហែលជាដូចជា5,000អង្គផងបាទខ្ញុំមិនដឹងច្បាស់ភ្លេចសួរណាស់ប្រសងនៅទីនេះបាទកន្លែងនេះគេទឹបតសងក្រោយបាទកន្លែងព្រះពុទ្ធធ្វើពិធីដូចជាកន្លែងបានត្រាស់ដឹងនិងព្រះអង្គប្រហັດបរិញ្ញទៅដល់សាវកព្រះអង្គបាទមិនធ្វើមិនទាន់រួចសពគ្រប់ទេកន្លែងនេះមិនទាន់លៀបថ្នាំលៀបពណ៌ទេទៅសង់ក្រោយបាទដោយសាររូបបដិមាករទៅសាងសង់នៅទីធ្លាវត្តគឺច្រើនកន្លែងបងប្អូនដូច្នេះកន្លែងខ្លះក៏ហើយទៅកន្លែងខ្លះក៏មិនទាន់ហើយបាទចេតដីនេះគឺធំមែនទែនធ្វើជាចេតដីមួយនឹងសម្រាប់បាទតម្កល់ធាតុបងប្អូនខ្មែរយើង community នៅមីនីស្តាទាំងមូលបងប្អូនបាទរជាយើងធ្វើមួយអញ្ចឹងល្អជាងយើងធ្វើច្រើនកណ្ដាប់កដប់បាទខ្ញុំទៅលេងវត្តនៅស្រុកខ្មែរបាទនៅវត្តច្រើនមិនថាវត្តណានេះនៅក្រុងបាត់ដំបងក៏ដោយនោះនេះគឺយើងអស់space
ដោយសារចិត្តដីច្រើនពេកយើងអស់កន្លែងខ្ញុំចូលវត្តតម្រៃសចូលវត្តប្រផិតចូលវត្តពូវៀលវត្តនៃសង្កែអីវត្តប្រផែកនេះបងប្អូនគឺអត់មានវៀលឯនៅយើងនៅនេះទេគឺសត្វតចិត្តដីអស់បាទនៅនេះគេធ្វើតែមួយធំទេបងប្អូនឡើងមកខាងលើបាទបរិហារនេះពីរជាន់នៅលើទួលយើងធ្វើតែមួយធំជាងទៅយើងដាក់សម្រាប់សហគមន៍ខ្មែរមក state នឹងតែម្ដងបាទបាទខាងលើនេះក៏គេមានធ្វើកន្លែងបាទរូបបដិមាករច្រើនបងប្អូនឃើញហើយបាទសាររូបសំណាក់រូបចម្លាក់រូបអីនៅគេឆ្លាក់ធ្វើបាទខាងលើនេះគឺរៀបសត្វតដែរនៅកន្លែងបាយសីរៀបនៅញោមពូនភ្នំខ្សាច់ក៏ដែរយើងធ្វើតាមប្រពៃណីខ្មែរយើងធ្វើសុកខ្មែរមិនយកធ្វើនៅនេះអញ្ចឹងបាទនៅពីមុខពហិយបងប្អូនខាងនេះបាទព្រះវិហារនេះមានអាយុជាងបាទ20ឆ្នាំទេបងប្អូនគឺសាងសង់ហើយសម្ពោធបាទណែអត់ប្រើប្រាស់តាំងពី2007បងប្អូនបាទមកឥឡូវនេះយើងជិត20ឆ្នាំហើយព្រះវិហារហ្នឹងបាទធ្វើបន់សំទោសធ្វើបន់បញ្ចុះសីមាបាទ2007បាទនេះខ្ញុំឡើងពីលើថតពីលើទួលទៅខាងមុខបាទស្មានតែហើយគឺឡាននៅតែចូលមកបន្តពីមុខបងប្អូនឃើញបាទឡានសំទោសឡាននឹងចតពីមុខបាទបរិវេណវត្តនឹងពេញបាទទីធ្លាមុខវត្តក៏ពេញទៅលើស្មៅហើយពីក្រោយក៏ពេញចង្ឃៀងសងខាងគឺពេញបាទអត់មានសល់ច្រឡោះឡើយណាទេបាទវត្តអារាមខ្មែរយើងគឺជាមិនត្រឹមតែកន្លែងសក្ការៈបូជាទេគឺវត្តអារាមខ្មែរយើងគឺជាកន្លែងនិមិត្តរូបនៃអតសញ្ញាណជាតិខ្មែរយើងផងហើយក៏ជា community center បងមកជាសហគមន៍ជាកន្លែងមជ្ឈមណ្ឌលសហគមន៍ខ្មែរយើងបាទមានកិច្ចការអីគឺយើងមកជួបជុំគ្នានៅនឹងកម្មវិធីផ្សេងៗបាទបាទដូច្នេះជា community center ផងបាទជា cultural center ផងបាទជាមជ្ឈមណ្ឌលវប្បធម៌ជាមជ្ឈមណ្ឌលសហគមន៍បាទជានិមិត្តរូបនៃអតសញ្ញាណជាតិខ្មែរយើងបាទគេក៏លេចឃើញវត្តគេដឹងថាវត្តខ្មែរយើងទៅបីតាឡាវថៃក្នុងនេះគេមានវត្តដែរប៉ុន្តែមិនដូចយើងមែនតែនទេគឺនៅក៏នៅស្ដៀងនេះឲ្យដូចសត្វគឺអត់ដូចទេបងប្អូនហើយវត្តឡាវវត្តថៃនេះក៏គេមានច្រើនដែរប៉ុន្តែតូចអត់មានធំដូចយើងទេបាទកន្លែងនេះខ្ញុំចូលមកកន្លែងគេតុបតែងខាងក្នុងបាទក្នុងជិះក្នុងព្រះវិហារព្រះសង្ឃដាក់កន្លែងដើម្បីឲ្យពុទ្ធបរិស័ទចាប់បច្ច័យផ្សេងៗគឺថាធ្វើទៅគឺថាយើងមើលទៅដូចសុខខ្មែរយើងបាទនេះគឺជារូបហោសម្រាប់ធ្វើពិធីហែបាទហែក្បួននេះយើងប្រើនឹងបាទយើងដើរទៅកន្លែងណាក៏យើងឃើញអ្នករបាំគេសុំថតជាមួយបាទយើងមានក្រុមរបាំច្រើនបងប្អូន
ាសត្វតានេះក្មេងៗរួមລະបាំបាទគាត់ចេញតបតចាប់កិច្ចការរបស់គាត់បាទធ្វើដំណើរទៅកន្លែងផ្សេងផ្សេងមានລະបាំត្រប់របាំកងោកបាទລະបាំច្រើនមុខនោះយើងធ្វើ perform ហ្នឹងបាទច្រើនប្រភេទបានខាងនេះខ្ញុំដើរមកពីជាងហៀងខាងកើតនៃព្រះវិហារបាទខ្ញុំឃើញបាទជនជាតិបរទេសបាទគាត់សុំថតជាមួយអ្នករបាំបាទបាទខ្ញុំឡើងមកខាងលើបន្តិចបាទបាទហើយបងប្អូនមើលពីលើនេះខ្ញុំថតពីលើព្រះវិហារជាន់ទី2បាទរូបសំណាក់នេះស្រាប់ធ្លាប់ធ្វើក្រោយទេតឹបតហើយរូបសំណាក់ខ្លះមិនទាន់បានលាបថ្នាំឲ្យស្អាតផងបាទខ្ញុំស្រឡាញ់វត្តមនីសតារាមនេះតឹបតែធ្វើឆ្នាំហ្នឹងដែរបងប្អូនបាទបាទនេះក្រុមសិល្បៈបាទរបាំកងោកបាទខ្ញុំថតពីលើព្រះវិហារមកក្រោមវិញបងប្អូនមើលទិដ្ឋភាពពីលើបាទនេះទិដ្ឋភាពជាន់លើនៅវិហារជាន់ទី2បាទខាងលើនឹងអត់មានពុទ្ធបរិស័ទអាចារ្យនេះដូចជាកន្លែងតាំងទេសម្រាប់អរិញព្រះសង្ឃធ្វើកម្មវិធីម្ដងមួយយាមគឺភាកជាន់គឺយើងធ្វើជាន់ក្រោមនៅសាជាន់ក្រោមទលាយធំបាទបាទហើយជាន់តែជន់បរទេសទេឡើងមកនេះចិត្តដីតំហើយបាំងកពូលទេបងប្អូនខ្ញុំថតពីលើព្រះវិហារបាញ់ទៅខាងចេតដីបាទត្រូវការពេលច្រើនទៀតបាទហើយសត្វជនបរទេសគាត់មកចូលក្នុងព្រះវិហារបាទគាត់ចូលមកមើលដូចយើងទៅទស្សនាប្រាសាទនេះនៅស៊ីមរៀបចឹងយើងឃើញជនបរទេសមកដើរមើលដើរឈ្ងោកបាទមកនឹងដូចគ្នាបងប្អូនដូច្នេះកន្លែងនេះគឺជាកន្លែងមជ្ឈមណ្ឌលវប្បធម៌ខ្មែរយើងបាទជាកន្លែងសក្ការៈបូជាពុទ្ធសាសនាសម្រាប់ខ្មែរយើងហើយជាកន្លែងមួយដែលបង្ហាញពីអត្តសញ្ញាណជាតិខ្មែរយើងពីប្រពៃណីទលៀមទលាប់វប្បធម៌ជំនឿទៅដល់បាទជាតិសាសផ្សេងផ្សេងបាទជារៀងរាល់ឆ្នាំពិសេសរដូវសាំមឺនឹងគឺមានជនជាតិអាមេរិកមកទស្សនាមិនដាច់ទេបងប្អូនហើយនិស្សិតសកលវិទ្យាល័យហើយកូនសិស្សនៅវិទ្យាល័យក៏គេមកទាំងឡានចូលចិត្តមកមើលបាទដើម្បីរៀនពីវប្បធម៌នៃខាងអាស៊ីបូព៌ាយើងនឹងបាទខ្ញុំថតជុំវិញព្រះវិហារថតពីលើបងប្អូនមើលទៅឃើញសត្វតាឡានចតបាទជុំវិញព្រះវិហារបាទបរិវេណវត្តហ្នឹងកន្លែងណាកាឡានដែរហើយចំណុចល្អនោះគឺយើងមានតំណាងរាស្ត្រពីរដ្ឋមីនីស្តាគេបានមកចូលរួមប
បងប្អូនឥឡូវខ្ញុំដើរមកខាងក្រោយត្រឡប់មកក្រោយកន្លែងនេះគេរៀបស្ទេចសម្រាប់ឲ្យបងប្អូនយើងរួមវងរួមកំសាន្តសប្បាយនៅថ្ងៃចូលឆ្នាំបាទខ្ញុំដើរត្រឡប់ពីពហិយមកខាងក្រោយវត្តវិញហើយមកថតក្រុមនារីសិលធម៌នៅទីនេះគឺគេកំពុងច្រៀងចែកជូនភ្ញៀវជាទីសំដាប់បាទនៅរដ្ឋមីសតានេះយើងមានបាទបងប្អូនយើងមកលេងមកអង្គុយមើលនារីសិលធម៌ច្រៀងបាទជួបជុំសត្វតាបងប្អូនញាតិមិត្តបាទបាទក្រុមនារីសិលធម៌នេះគឺជា community volunteer បាទគឺជាក្រុមស្ម័គ្រចិត្តដែលមានមនុស្សប្រមាណ20នាក់បាទនៅរដ្ឋនៅវត្តមីសតារាមនឹងបាទពួកគាត់បានមកជួយកិច្ចការវត្តគ្រប់បែបយ៉ាងបាទតាំងពីរៀបចំកម្មវិធីមួយមួយតាំងពីដឹកនាំកម្មវិធីនិងនិយាយរួមទៅគឺជាក្រុមដែលជួយកិច្ចការ volunteer គ្រប់សពនៅរដ្ឋមីនីស្ទ័រនេះគឺលោកចែមស៊ីធឿនគាត់ជាប្រធានគណៈកម្មការវត្តគាត់ឡើងមកថ្លែងអំណរគុណដល់បងប្អូនខ្មែរយើងដែលបានចូលរួមមកយ៉ាងច្រើនកុះកហើយអរគុណទៅដល់ដែលជនជាតិបាទផ្សេងផ្សេងទៀតដែលបានអញ្ជើញចូលរួមថ្ងៃនេះបាទយ៉ាងច្រើនកុះកបាទមិនតែខ្មែរយើងទេគឺគ្រប់ជាតិសាសន៍មកចូលរួមបាទនេះគឺជាសមាជិករដ្ឋសភា2រូបបាទបងស្រីស្លៀកសពតខ្លែងគឺជាជនជាតិម៉ង់គាត់ជាតំណាងរាស្ត្រប្រចាំរដ្ឋមីសតាហើយអ្នកស្រីម្នាក់ទៀតមិនដឹងជាជនជាតិអីទេព្រោះគាត់ជាបែបជាជនជាតិអាស៊ីយើងទាំងពីរបាទបាទគាត់យកអដែងនេះការចូលរួមលិខិតថ្លែងអំណរគុណពី State មីសតាចំពោះចូលរួមអបអរនៃសាទរចូលឆ្នាំខ្មែរយើងបាទពីតំណាងរដ្ឋសភាទាំងអស់នៅមីសតាក៏ដូចជាអបិបាលរដ្ឋបាទមកជូនពរដល់ខ្មែរយើងដែលបានធ្វើពិធីចូលឆ្នាំខ្មែរនៅទីនេះយ៉ាងសប្បាយរីករាយបងប្អូនអរគុណបងប្អូនសូមជម្រាប